អាយខ្វះផ្លូវដើរណាទៅអាការពារការភៀវអនភីមវាបាត់នេះនេះការពារមេស្រីមែនទេការពារមេស្រីអានការពារមេស្រីឯងមកឲ្យឯងដឹងការពារមេស្រីមកណែអញសួរសួរតៃឯងក៏ដឹកមកណែអាប៉ភ្លើតែសួរអីសួរទៅឯងខ្វះកន្លែងឈរឯងអាខ្ញុំអានោះមួយទៀតឯងដូចយល់ដំថ្មចកាត់លើចឹងហើយចេះចង់និយាយថាបងឯងមិនមេអើឯងខ្ញុំមិនកូនចៅអើមេនៅដោយមេណាមេនៅដោយមេកូនចៅនៅមកដុំណែនៅមកដុំប្រុសឈរដោយប្រុសអានេះអាប្រុសឈរដោយប្រុសអូឈរដោយស្រីតែធម្មតាកូនចៅគេឈរមកកន្លែងកូនចៅឥឡូវណាគេមេណាគេកូននេះបកតាពុះម៉ងម៉ងនេះហាឥឡូវនេះនេះមនុស្សអើនេះមនុស្សឈរម្ដុំអើមនុស្សឈរម្ដុំលើកឈរម្ដុំអាស្វាឈរមកលើអញមេឯងណាដឹងមេដឹងកោយផងអាមកលោកប្ដីឥឡូវប្រាប់ពីកម្រងការលោកប្ដីឥឡូវឲ្យជួយមើលអញពីរអ្នកដីពុនអញសាមគ្នាអត់អាអត់ទេសំចិត្តសំអីសំអើឲ្យចំណាយខ្ញុំពីរអ្នកអន់ភីមិនសំអត់អូសំអត់លើអត់សំមកឥឡូវអត់សំអត់សំឥឡូវអូមឯងអូមឯងមើលខ្ញុំជាមួយនឹងអមស្រីមិនដែរតើពូនហ្នឹងសំគ្នាឯងដូចជ្រូកហើយនឹងស្វាអញ្ចឹងមែនដូចជ្រូកទេដូចដំរីណាឥឡូវអាចនិយាយច្រើនថ្ងៃហ្នឹងយើងរៀបគម្រោងណារោងអីរោងការគម្រោងការកាជួយពីអ្នកអាចើមទៅវិញកង់ឡានឯងអត់នៅកង់ទេហើយបងឯងវាមិនប្រច័ណ្ឌមេប្រពន្ធឯនេះអេមែនប្រច័ណ្ឌទេឲ្យវាដឹងកូនចៅណាមេណាកោអោអ៊ំស្រីអត់អីអោកូនចៅនឹងមិនអីមើលឯងនិយាយអីចាំមើលខ្ញុំសាក់ណែអ៊ំអ៊ំអើឯងតាមគ្នាអ៊ំនេះចាំមើលតាមមេតាមចៅអាប្រភ្លើអាចាស់ក្បាលហ្នឹងហើយបងឯងឥឡូវអត់មានគិតពីពុនគាត់ចាយគេណាស់គេស្រឡាញ់ស្រិតស្នាគ្នាជារឿងធម្មតាតាធ្វើទៅអីអាឡុតប្រហែលមកពីប្រច័ណ្ឌដោយសារឲ្យរៀងស្អាតទេហេអើចាំមើលចាំមើលចាំមើលអត់ប៉ែនោះតោះតែលួចស្រឡាញ់កូនចៅខ្លួនឯងហ្មងស្អីទៀតនេះញ៉ៃណាញ៉ៃណាចង់ញ៉ៃឡងឯងណែគេឲ្យតាមពីអោមឲ្យជ្រូកក៏ដៃអោមទេអាជីញ៉ៃណាឯមើលដាវអញបកកាត់ក្បាលមនុស្សទៀតដល់ណាអាឡូវបាត់យាយច្រើនពោះដែររៀបចំផែនការស្ទាក់អ្នកណាក៏ដោយឲ្យតែផ្លែងមុខចូលទឹកដីរបស់យើងយើងនឹងផ្លាត់យកទ្រព្យសម្បត្តិហើយគេលោកអូអញដល់កណ្ដឹងអីទៅខ្ញុំអត់ស្គាល់អូអញអត់មកតាមហ្នឹងអាប្រភ្លើនេះអានេះតាមស្គាល់អូអញអាឡូវទុកឲ្យកភិមមួយដើមពីរពាក់មួយចាមែនពាក់មួយទៅជួបទេណាតាក់មួយតាក់មួយបើតាក់ចំខ្លាយមិនហ្នឹងឥឡូវចេះខ្ញុំធ្វើចរិតខ្មាំងអើហើយនេះគឺអ្នកតាក់អេតាតាក់ម៉េច6 2ហ៎គេដើមមកហ៎តាក់អ្ហ៎តាក់អ្ហ៎ហើយគេឈឹមឈុំចុះឈុលហើយគេហ្នឹងបាយអោយបាយអោយហេឈុតៗហេហេវាម្ដងណាតាក់ហត់ធុងសាំងឲ្យគេទេគេខលសាតាក់កលាសិនតោះតើឥឡូវបកគោលទូរទស្សន៍ឲ្យទៅគាត់ហ្មងហើយវាមិនដែលណាគេតាក់ប្រុសធ្វើចេះហ្នឹងឥឡូវសាឥឡូវសាឲ្យលុនឯងចឹងមានកណាត់ខ្មាំងធ្វើចេះវិញ
អាប៉ភ្លឺឥឡូវឲ្យបងមីជីសាមើលប្រតិបមកបាទឯងធ្វើចឹងរួចតែអញធ្វើចេះអូយអានេះអត់នៅឲ្យប៉ៅអូខេមេត្រៀមតោះចាក់ចេញឥឡូវពុះយើងទៅពួនម្ដុំទៅពួនអាជីអញទៅពួនមើលអាចើមអញទៅមួយពួនអញតោះបងអញខ្ញុំនៅម្នាក់ឯងឡោះចាតែកម៉ួយហ្នឹងហើយតែកម៉ួយចាញ់ខ្ញុំតែហើយខ្ញុំនេះចាញ់តែឲ្យសញ្ញាមកហ្នឹងអូយគេទៅបាច់អត់នៅម្នាក់ឯងខ្លាចទៀតណាខ្លាចក៏មានគ្នាបានហើយបងខ្ញុំអូនខ្ញុំធ្វើដំណើរមកច្រើនហើយអូលើភ្នំខ្ពស់ខ្ពស់ណាតិចដំរីមកខ្លាមកទៅអូនជន់ជើងយូរណែហីធំហ៎ណែមរីក៏ខ្លានេះអញអស់លេងមកអញដឹងស្អីទេដឹងតែជន់ជើងហ្នឹងណែអូពធមនុស្សទេហើយអូអើយវល់មកស្អីគេអូនហើយវល់មកស្អីអរិយបងប្អូនឯងសោះស្គាល់ឯងកាច់កុំគ្នាមកឲ្យបងឯងចំណេញលើតិចម៉ាក់អរិយអញពេលហ្នឹងបាទពេលហ្នឹងតាជំរាបសួរអ្នកនាងចាជំរាបសួរអីអ្នកនាងអ្នកនាងហើយអ្នកនាងទៅណាមកណាបាននៅកណ្ដាលព្រៃអញ្ចឹងនៅក្នុងព្រៃយូរហើយចង់ចង់សួរអ្នកនាងអ្នកនាងពោះចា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 គ្រិនគ្រិនកូចោះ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 នេះមិនទៅពេលអ្នកឯងនិយាយមួយវាបែរបោះចំវាទៅពេលទីបោះបែរបោះចំបងមកណាខិតត្រឹមតិចអូនខិតត្រឹមតិចអឺអឺគេមកបងបើចាំបងមើលហើយអូនឯងនៅណាថ្ងៃហ្នឹងថ្ងៃនេះក្នុងព្រៃអើក្នុងព្រៃមែននេះព្រៃសុតម៉ងចុះកូនចៅចុះមកឯងទៅណាណាអើព្រៃសុតម៉ងចាប់បានតិចហេចំណងហេឲ្យតាក់ម៉ួយនាំគ្នាឈោប្រហានរៀងអត់អត់អាចាប់ស្វាចេញមើលនេះស្វាស្វាអើល្អអញស្គាល់យើងជានោះណាទៅស្គាល់ហើយស្គាល់ហើយហើយអាតាស៊ីចៅកំ្លែងទៅពួកនេះចៅហីចៅផែហើយចៅហេចៅមែនចៅមែនចៅមែនខ្ញុំដែរចៅណាមានទឹកនោមផ្អែមនេះអីភ្លឺចៅមែនចៅចៅហើយជិះនេះចៅដែរចៅប្រពន្ធចៅអូយខ្ញុំសឹកសឹកសឹកស្លាប់ជាមួយចៅហើយអេអេអេនៅហើយស្ងៀមចៅតែចាប់បើតែនេះគឺបើតែគាត់ឃើញបានឃើញបានស្របដែរនិយាយថាមានអារម្មណ៍ខ្លាចចៅឲ្យមិនតិចហ្មងអូយតាចាស់តាតាចាស្បត់ឲ្យងាប់អានេះស្បត់ឲ្យទៀបអញងាប់មែនតែចៅមែនណាចៅចៅមែនទេចៅអូយខ្លាចតិចហ្មងឲ្យប្រាប់ប្រាប់តែចៅអត់សូវជឿទេជឿកាចតិចមកឥឡូវមកចង់អញជឿថាចៅឥឡូវឲ្យលូនមុខកាត់ឲ្យបានជឿចៅសឹកលូនឲ្យជឿអាចៅឥឡូវលូនអស់ចាស់ស្អីអាចៅឲ្យកែលូនលូនណាអូចោលចោលចោលមិនស្បត់យ៉ាងនេះឯងចោលចោលឥឡូវមិនបាច់និយាយច្រើនទេឆាប់នោះទៀតបងបាច់ឲ្យយើងទាំងអស់នេះបងមានអីក្នុងខ្លួនឯងដោះមកអស់ហ៎ហើយចង់នេះមកកុំញ៉ែញ៉ៃមកជួយយើងថយហិចវាយគ្នាមួយស្មើមួយស្មើមួយស្មើអាងាងាប់ពីពីពីចូលពីចូលពីចូលអត់បាញ់ហាចូលពីចូលធម្មតាបងមកបាញ់កាពីខ្ញុំបាញ់កាពីខ្ញុំចូលហើយស្រីស្រីទៅអញឥឡូវភីមឯងចាំខ្ញុំរុញមួយក្រោយខ្ញុំរុញមួយក្រោយហោះហោះឈុចគុំតើអញខ្វះខ្លាញ់រុញហុញតែកកូតហើយមិនមករុញខ្លាញ់ហ្នឹងចឹងហេចូលកម្លាំងធៀតហើយបើគេប៉ះពុនឯងបាទចឹងកុំឲ្យនៅផ្ទះមកលេងកម្លាំងទេអានេះលើហើយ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 អត់ទៅខ្ញុំមិនពុនគាត់ទេហួងហែងហួងហែងចឹងកុំឲ្យនៅផ្ទះទៅបាញ់ចូលមកនេះពួកឯងចូលមកអើយមួយពីរឈុតបាក់ចោលមក
មួយណាវាយមុនខ្ញុំអត់វាយមនុស្សស្រីទេពីណាណាមួយណាចូលមុនខ្ញុំចូលមុនមិនតែខ្ញុំវាយមនុស្សស្រីទេចាអត់ដៃវាយងាប់ទេវាយវាយទៅមនុស្សស្រីខ្ញុំអត់ប៉ះសោះហ្មងបើឲ្យឆើបណាវាយវាយមុនហ្មងទៅទៅឈុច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 ឆ្លាប់វាអញហួយខ្លាំងណាស់ជាប់ជើងទៀតអាចមានមួយថ្ងៃគេជាប់ជើងរហូតទៅម៉ែជាប់ជើងបងជើងខ្សាយ៉ាស់មកឥឡូវហ្នឹងណាវាយអត់ទៅហេវាយអត់វាយមួយគ្នាអញវាយលហើយតែជាប់ជើងអញអើលឺឡាទៅចោលមួយបីឈុចបើលឿនអញ្ចឹងណាអើយអញវិញងាប់បាត់ពុទ្ធហើយវិញគេងាប់ខ្លួនឯងអញ្ចឹងអញក្រាបអើយអញអ្នកប៉ះឈួរទេអញ្ចឹងចេះឥឡូវនេះគឺឯងងាប់មួយហើយចាំចូលចូលអាចើបអាចើបអាចូលចូលចូលអញដឹងហើយចង់ប្រាប់មេថាប៉ុនមេនេះនេះស្រីមិនវាយមេដួលកណ្ដឹងហ្នឹងហ្នឹងទៅអើអើគេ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 ប៉ះពួកគ្នានេះហ៎ហ៎មិនចុះស្រីមិនបោកឲ្យខ្ញុំចូលលឿនទៅដួលចឹងមកបោកខ្ញុំដួលមកភ័យរៀលអើភ័យរៀលអើអាណាមកឆ្កែឆ្កែម៉ែមកមេមកនេះមកនេះបញ្ចាំបញ្ជឿខ្លួនលើធ្វើឲ្យឯងហើយគិតថាគិតមិនអញលើកទៅឲ្យលើកទៅមកលើកអើអូយលើកអាភ័យរៀលខ្វាក់ឡៃងាប់ឡាទៅអើបងបបូននេះទៅងាប់ឡោងាប់ចាំងាប់នេះបើគេឲ្យបួននេះហេអាយទៅងាប់ឡោណែអានោះងាប់ឡងងាប់អីប្រពន្ធនេះនេះមិនទៅមើលគេមកនេះប្រពន្ធមេអីនេះនេះទៅខ្វល់អីអាជីចូលមកពីនេះអាមួយណាក៏បានមួយស្មើអញចូលមកអាជ្រូកឯងនេះយើងល្បីថាឯងចូលប្រគុណទៅណាស្ទាប់ប្រគុណទៅហ្នឹងឯងពិតជាថោកទៀមណាណែណែណែអេប្រាប់ណែណែអញវាយមួយវាហើយចាក់កន្លែងណាក៏ចាក់ទៅនេះនៅហាមចាក់ពោះធ្លាយមកងាប់អស់គ្នានោះអានេះបើកាច់ទៅងប់ឡើងទៀតហើយបើថេបើឯងហ្នឹងអើវាងប់ឈ្មោះអានោះងប់ចេះកលឡាអើងប់ឡើងទៅឯថៃចូលមកបងឥឡូវយកអស់គ្នានេះហើយបាយជាមួយនឹងឯងកំឡាំងវាអាចីហើយវាយងប់អូយសាហាវណាស់សាហាវណាស់មើលក្បាលពោះយកទៅសាហាវម្លេះអូយស្នេហ៍គេក៏សាហាវម្លេះលោកកាណាចប់អាចីវល់មកអត់អូអញវល់មកអាអញឈប់ហ៎អញឈប់ហ៎មើលទៅម៉េចអ៎ហើយវាយមកវាយហើយហើយខ្លាំងបោះអាវុធចោលអើអាកំសាអើមកវាយមកអញវាយមែនណាវាយមកអាចីកំឡាប់វាអញអស់ហើយវាយកូនប្រុសដើមទ្រូង5ហាត់ណាម៉ាត់ណាម៉ាត់នឹងអើ1 2 3 4 Jorgison Rebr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 eb
មកបត់អើយអញអរឡើងអាជីអាជីអេអាជីវ៉ាលេងលេងរួចហើយខ្លួនប៉ណ្ណឹងមកជិះមកមានមកមានហ៎ឯងងប់ឡំឡំទៀងទៀងទៀងចេញមកអានេះឲ្យឡើងជិះស្គាល់ឲ្យព្រឹងទៀងអានេះអានេះទៀងទៅឲ្យសក់វាអាយនៅណាស់ចាបងឥឡូវដល់វិញមកអញអូនអាយណាស់ឲ្យក្របចាអត់ទេឲ្យវាប្រយ័ត្នរបបគេសោះហ្នឹងអ
អូនចូលអត់ទេអញចូលមិនអីប្រពន្ធវាយមុនឡៅអត់ទេអូនមានផ្ទៃពោះចូលមិនអើចាប់ពួកឯងអូនវេទនីរឿងងួននឹងមកចិត្តចិត្តហើយចុះឯងគេប្រពន្ធឯងប្រពន្ធឯងចិត្តងួនបែរទៅទៀតអញដឹងពូនឡាញ់ឯងនៅរស់ណែអានេះនេះងួនឯងណាត់ឯងដល់អំឡឹងទេឲ្យងួនស្រួលផងអានេះទៅទៀតអើអញមើលទៅទៅមួយទេមកងប់នេះមកមកយើងនឹងសងសឹកជូនកូនចៅរបស់យើងអូនចូលតាមក្របមហោបៃរហូតអើបើអាចតាមក្របមហោបៃរហូតចូលមកចូលទៅលឹកអានអីគេហេហេអានខ្លាចមកទេអេលើហើយលើហើយលើហើយអញមិនដែលឃើញខ្មោចគាត់អំឡឹងអំឡឹងទេជិះលើហើយអញអស់បានសម្លាប់ចោលហ្នឹងលើអស់បានសម្លាប់ចោលគេឲ្យចោលអើអីគេអស់ពុនពេកវិញអស់ឥឡូវចោលទេអូទៅឯងចោលវិញគេសម្លាប់ហ្មងអូនចូលអត់ទេជឿមិនឲ្យឯងសម្លាប់ងាយទេអូយអាជីអេមអញងាប់ឡើយនឹងនាងបងនេះអូនសងសឹកឲ្យប្តីបងបងលើអីចុះនេះចង់ថាអញចេះមិនហ៎ហេបើឲ្យញ៉ៃញ៉ៃមកនេះមកក្បាលពោះទេសិបអងមកមកសំមួយទៀតបងសម្លាប់អស់បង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 មកជួយខ្ញុំផងសំមួយទៀតមិនសម្លាប់អស់ទៅទុកស្អីបង្ហើយហ្មងទៅអត់ទេអត់ទេមិនបាច់សម្លាប់ខ្ញុំស្លាប់ខ្លួនឯងហ្មងអញ្ចឹងអត់ទេមុននឹងងាប់អញបានមកខ្សើតអីដែរហិចអីអីអីយ៉ាអាទៅដល់បាក់ផុតបាក់អេកបាគាត់អើយបងអេកបាគាត់បងតោះបងចៅដឹងខ្លួនវិញឡើយហើយវាដឹងខ្លួនវិញឡើយតោះអើទៅហៅបងវាយកកបោទៅមិនទៅកបោខាត់អើយអើយអូយបពន់តម្លាញ់ហើយមិនទៅឡើងវិញស្អីគេអាឆ្លើយឡាពន់ឡើង